បាទអរគុណគ្រូព្រឹបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official You សូមបងប្អូនអរំប្រិយមិត្តមកតាមដាននៅអត្ថបទខ្លីមួយគឺតកតងនឹងយុវជនម្នាក់បាទបង្ហាញស្នាដៃដ៏អស្ចារ្យមិននឹកស្មានថាអាចធ្វើបានបាទគឺកែឆ្នៃរថយន្ត Camry សេរីឆ្នាំ1993ហ្នឹងឲ្យក្លាយជារថយន្ត Mark Sport បាទយ៉ាងទំនើបមើលទៅគឺស្រស់ស្អាតមែនតើបាទអីក៏ទៅប្រកាយមែនតើបាទមិនគួរឲ្យជឿថាអាចធ្វើបានអញ្ចឹងប្រិមិត្តយើងចង់ដឹងថាតើរឿងនេះកើតឡើងនៅណាហើយកូនខ្មែរយកឈ្មោះអ្វីបាទនៅខេត្តណាយើងមកតាមដាននៅអត្តបទលំអិតដូចតទៅអាចដាំអង្គរេត្រីអភិបាលខេត្តបន្ទាយមានជ័យកោតសរសើរយ៉ាងខ្លាំងពេលឃើញស្នាដៃកូនខ្មែរយើងម្នាក់បានយកបាឡានកាមេរ៉ាឆ្នាំ1993មកឆ្នៃជាឡានស្ពតយ៉ាងទំនើបបាទលោកក៏បានបង្ហោះសារអបអរសាទរយ៉ាងខ្លីផងដែរផ្ទុះការកោតសរសើរយ៉ាងខ្លាំងនៅលើបណ្ដាញសង្គម Facebook ពីស្នាដៃយុវជនខ្មែរយើងម្នាក់បានកែឆ្នៃរថយន្ត Mark Camry សេរីចាស់ឲ្យក្លាយទៅជារថយន្តសេរីស្ពតយ៉ាងថ្មីស្រឡាំងជាហេតុធ្វើឲ្យមហាជនមានការចាប់អារម្មណ៍និងកោតសរសើរពេញមាត់ថាពិតជាល្អខ្លាំងណាស់មានគំនិតឆ្នៃប្រឌិតខ្ពស់នេះបើយោងទៅតាមគណនី Facebook មួយដែលមានឈ្មោះថាគុនធាគិនបានបង្ហោះរូបភាពរបស់យុវជនវ័យ28ឆ្នាំដែលជាកូនទី2នៅក្នុងគ្រួសារដែលអាចមានសមត្ថភាពកែច្នៃរថយន្តបានយ៉ាងស្អាតស្អាតនិងជាទីចាប់អារម្មណ៍ពីសំណាក់មហាជនម្ចាស់គណនី Facebook រូបនេះក៏បានរៀបរាប់ថាស្ថាបនិកឬក៏អ្នកកែច្នៃរថយន្តលោកឈួនណារ៉ាវ័យ28ឆ្នាំជាកូនទី2របស់លោកឈួនសុផាន់ម្ចាស់សហគ្រាសម៉ាស៊ីនច្រូតស្រូវនិងគ្រឿងបន្លាស់នៅភូមិចំការតដោកឃុំរស្មីក្រោកក្រុងបង្គោលបរិយខេត្តបន្ទាយមានជ័យនៅកាត់សម័យថានឹងអាចធ្វើរថយន្តសេរីទំនើបបានកាត់ខំរិះរកគ្រប់មធ្យោបាយកែច្នៃរថយន្តចង្កូតស្ដាំសេរី1993មកជារថយន្តសេរីថ្មីទំនើបគួរជាទីពេញចិត្តនិងគាំទ្រយ៉ាងខ្លាំងពីប្រជាពលរដ្ឋនៅក្នុងខេត្តនឹងទូទាំងប្រទេសសូមជួយគ្រប់គ្រងស្នាដៃកូនខ្មែរផងអ្វីដែលកាន់តែពិសេសនោះនៅព្រឹកនេះដែរអាដាមអ៊ំរិត្រីអភិបាលខេត្តបន្ទាយមានជ័យបានកោតសរសើរលើស្នាដៃរបស់យុវជនខ្មែរយើងខ្លាំងថាភាពច្នៃប្រឌិតរបស់អ្នកបន្ទាយមានជ័យនេះជារថយន្តដែលជាស្នាដៃរបស់អ្នកបន្ទាយមានជ័យយករថយន្តសេរីចាស់ឆ្នាំ1993មកកែច្នៃជារថយន្ត Sport ទំនើបយ៉ាងស្រស់ស្អាតនៅចំការតដោកស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យថ្ងៃទី27ខែសីហាឆ្នាំ2020បញ្ជាក់នេះជាការសាកល្បងលើកដំបូងរបស់គាត់ក្រុមការងារបច្ចេកទេសនៃមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តកំពង់តែពិនិត្យមើលទៅលើបច្ចេកទេសបាទប្រិមិត្តនេះគឺតកតងនឹងយុវជនខ្មែរយើងបាននៅខេត្តបន្ទាយមានជ័យបាទដែលមានវ័យ28ឆ្នាំបាទបច្ចុប្បន្នមានសមត្ថភាពបាទច្នៃប្រឌិតមែនយើងមើលឡានកាមេរីឆ្នាំ1993បាទមើលទៅច្រើនកាចាស់ដល់ពេលកែច្នៃបាទបាញ់ពណ៌ឬពុតបាទចុះឡើងខ្លាចទៅជាបាទរថយន្តសេរីស្ពតទំនើបទៀតបាទប៉ັດជាគួរឲ្យកោតសរសើរមែនបាទអរគុណណាស់ប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទគ្នានេះហើយខ្ញុំបាទក៏សូមជម្រាបលាហើយចាំតាមដាននៅអត្ថបទបាទពេលក្រោយៗទៀតបាទអរគុណ